Nên mình đăng chung một ấy tế và khơi xùm nổ sửa thà. Chúng mình đang toàn chết sốt thua bàn chả đôi chả chả tế bàn tay rồi thằng ấy chúng mình đang bóng phổ ôn chú chất sử đáp ca xùm đánh và thua tiết nào rồi bóng lùng chả cứ tam ca lái like, toán YouTube đây bóng phần dốt bị thua bất khăn ông chỉ vứt rùa nữ và chạm thằng ấy xùm nốt sửa thà ca đây mình toàn chết sốt thua chả trâm thật sử đáp rồi thằng ấy tờ ai chỉ bị giỏi này ca vô đấng tam thua bộ đa được tệ chắc mình đi làm toàn sâu vô lê dùm nổ nâng vô nâng cứ vô luôn anh mình mên nè nà bà đạp ở vô lê ná xua tù vinh thà nô bê thma bà vô lê ai mùi nâng vô lê vô lê vô lê vì hạt bệ bà nâng sâu tệ vô lê mên đi thà chỉ ăn từ nay giờ vậy mà giáng để tham công phong tôi sầm đầu tự thấy đo đắng đo chìm rú để tham dây nông ai nó ăn tới vô nè ưu tiên họ thà dây bị xây cho tu sở vì bịa bộ bút sầm đầu thà che tận đại hát phật có với xây lắng và tiền mình nó bịa bỏng về chẳng su thời dương bạch trăm về chẳng ban đấy trăm bị clay chẳng nó bán ban thà tu che tận na vi cha sẽ cái đây akro nó chỉ tu sờ akro nó sẽ cái akro với tôi chỉ biết biên kế ở thì trong sờ lập cái che tận na bạn năng trong sờ lập cái hay vì mình che tận na mới tiết đầm bay vi cha che tận na năng vi cha che tận na mình trong là vi cha sờ lập ấy cứ vi cha che tận na sờ lập năng chào còn ở vì mình che tận na trong sờ lập cái nó cả không chặt bao giờ chẳng hạn tu che tận na vi cha ca sầm lạp nấc chỉ tu sờ là vấn đề bây giờ ắt vô tề từ đó xong sờ là pa na te pa ta ve ramani sakha patang samati yami và đăng ấy nè từ bên khơi sát vay lên nha vay sầm lạp su tam yên sờ lên ắt tề anh nâng khăn sâu ta hay tu sờ men tên nè sầm lạp thôi dân dân cùng dây đường ở đây bọc cột cứ tôi ta tua che tần này nâng cạt làng ăn men lơ lơ bịa ni thế ăn men lơ lơ bịa tháp ba na để ba ta được cả tân niên tiên này ở đây cứ tua che tần này nó không chặt nâng mỏng vân sư hai đấy ban dương trăm bảy sa mạc tiền nó sa mạc nừng riêng dương ọt đăng thật sa lăng kia là sa mạch trâu tòm ấy trâu vì ấy tự dương sa mạc tiền bịa tha sa mạc tiền nâng riêng hay ta riêng che hay mạch tha tiết của bạn đây ở đường tha rồi bón năng ở nông bay này tê mình hữu và bột thà chăng thì và bột ở thì dân vô chứ bác hay dân vía tam năng thức chọp ấy ọt miên hay bây dân kết thà biết thật thà ở tập bôn bà na tê bà ta là hốt lâu mơ xa mày bột miên vọt màn miên vọt bí bấy năng hay mà nu họp cao nâu đâm bôn đạch xa giá khắc mình đã chua và bột chua tầm mặt đoan kê đà xa xa mà chỉ vết chè bì xa là kê vô tơ đà xa mà chỉ vết bởi vì đạch tần na tần ấy cái tăng chất xa lăng với nhân thức mình nát ở cho dương mạch ôi từng ngày sờ sầm sờ ôi từng ngày bôn sầm sờ thả vào bấy này tệ chẳng á vào bấy này tệ thưa có thưa tàu mà mình chỉ ham ấy tệ có phần tái còn ôi dương to cho đôi nhom thưa ca ở ban tàu ngày sờ lần kê ở ban sầm sờ lần kê ha mà chẳng anh nông miền tây từ thưa tam vào bấy này nhưng có thưa tàu phần tái sờ nó không chặt mình sờ nó không quạt tệ chẳng á chẳng hay ban chỉ sờ pram nắng xong bây ọt miên và bút sá sá cùng miên đại nè à nâng căn đầy dô là hà thần nít chất sẵn nít chất sẵn ọt miên và bút sá sá miên vọt nè miên nè có sang vọt và kênh lộ ọt phong ấy mấy có bán nó xa sẵn cao ớt bố bố sát lúc miên sẵn sân tờ rò tờ chiệt bố sẵn bên đâu không nè chết tờ nào là ồ nâng tờ mọt tại dân bị chọp chọp cho môi cam bị thi xung bay tập bạn để bạn thôi ấy cái chân này chọp tăng rương cam bị thi kỷ niệm cam bị thi tàu miên chu miên bùn miên khăn nặng coi trăng trăng chân tàu u trẻ thà này u trẻ thà này coi tôi ngặt chân u trẻ thà này nó tới chọp cam bị thi bởi yul pi bo rầm mặt yul pi đầm na nơi sập hiệp vậy thôi mình tên chọp chọp à cam bị thi có chọp chọp này vừa ăn miên khơi ta y thôi bọn người nói trẻ thà này đập về tôi thôi nó u nó trẻ thà chưa chúc miên mỏng à cái này nó chúc miên là mỏng phần lật của sol nó không chặt mỏng ớt miên
កម្មវិធីអីយកឲ្យយើងសប្បាយចិត្តទៀតទេអត់ទេអាហ្នឹងបើយល់មែនតែនណាយល់ច្បាស់មែនតែនហ្នឹងហ្នឹងដូចថ្មធ្លាប់នាំទៅឥណ្ឌាតាមទៅអីថ្មមិនដែលទៅថ្វាយអង្គមកន្លែងណាកើតបីតព្រឺរោមព្រឺស្បែកអីអត់ទេនិយាយត្រង់អត់ហ្មងនាំញាតិញោមទៅគាត់ឲ្យទៅឃើញផុសតាងកន្លែងហ្នឹងកន្លែងព្រះអង្គប្រសូតកន្លែងហ្នឹងអីគាត់ណាប៉ុណ្ណឹងឯងតែថាឲ្យថ្មទៅយកប៉ុននោះហ្នឹងហ្មងគ្មានអត់ស្មើនឹងអង្គុយអានព្រះត្រៃបិដកទេអូនរិទ្ធសូមជួយឆ្លើយសំណួរកណាផងធ្វើយ៉ាងណាដើម្បីរស់នៅចុះសំរុងជាមនុស្សអត់ធัวជាមួយមនុស្សអត់ធัวប៉ះសិនជាអាចចង់ជួយពន្យល់គាត់ឲ្យយល់ធัวផងដែរអឺអានេះវាជាសំណួរទូទៅឲ្យអត់ធัวហ្នឹងអត់ម៉េចហ៎អត់របៀបម៉េចទៀតវាទល់តែស្គាល់ប្រភេទមនុស្សហ្នឹងអត់របៀបម៉េចទៀតហើយយើងអ្នកមានធัวហ្នឹងរបៀបម៉េចទៀតជួនកាលសំទោសយើងគិតថាយើងមានធัวហ្នឹងតើធัวយើងមានហ្នឹងមានលក្ខណៈបែបម៉េចទៅទៀតអញ្ចឹងណាពីព្រោះមនុស្សសុទ្ធតែមានកលឹះហ្នឹងហើយសុទ្ធតែមានកលឹះមានចំណុចខ្ជូតមួយដែលយើងរស់វាអត់ត្រូវហ្នឹងហើយចឹងបានថាមនុស្សដែលគេប្រកែនឹងគេប្រកែរួចចំណុចល្អរបស់មនុស្សអាចកែប្រែមនុស្សនឹងឲ្យទៅជាល្អបានចឹងបានអ្នកដឹកនាំធំធំលើពិភពលោកនឹងដែលអាចទៅជាអ្នកដឹកនាំកំពូលបាននឹងគឺមនុស្សប្រកែមើលឃើញមនុស្សមានប្រយោជន៍យកទៅប្រើនឹងតំងណាបើថានេះមិនកើតទេបញ្ជូនចេញអានេះមិនកើតទេបញ្ជូនចេញអាមនុស្សសាមញ្ញកើតនឹងមើលទៅសាមញ្ញកិលេសហ្នឹងមនុស្សឲ្យទៅទៅចិត្តយើងឯងទៅណាទៅទៅទៅចិត្តយើងអាហ្នឹងទៅជា top leader អត់កើតទេទៅ top leader អត់កើតទេដឹកនាំបានតែគ្រួសារដឹកនាំបានតែក្រុមមួយតូចតូចហ្នឹងបានតែបើថាចង់ជា top leader ដឹកនាំធំធំត្មងទល់តែមនុស្សប្រកែមើលចំណុចឲ្យវាចំបើចំណុចអវិជ្ជមានឲ្យចំចំណុចអវិជ្ជមានហើយរកកលឹះកំចាត់អានឹងចោលឲ្យបានមិនមែនបានថាទេហ្នឹងហើយបើវាចំណុចអាចប្រើការបានប្រើវាឲ្យបានជាប្រយោជន៍អានឹងបានជា top leader ធំបានតែបើថាប្រើតាមមួយចិត្តមានអ្នកហានេះមិនកើតឯងទៅណាទៅទៅនឹងមិនអាចទេព្រោះមនុស្សមិនកើតមកកកោកក្នុងសង្គមមនុស្សមួយមនុស្សមិនកើតច្រើនណាស់អារបៀបមនុស្សមិនកើតមនុស្សអត់ចិត្តមនុស្សខ្ជិលមនុស្សច្រើនណាស់ច្រើនជាងមនុស្សដែលមានចិត្តជា leader ច្រើនពួកមនុស្សមានចិត្តជា leader តិចហ្នឹងហើយហើយសំណួរនេះអាត្មាមិនចង់ឆ្លើយឲ្យថាត្រូវធ្វើយ៉ាងម៉េចទេគឺត្រូវមើលចំណុចមនុស្សដែលយើងចង់រស់នៅជាមួយហ្នឹងគាត់មានចំណុចល្អអីខ្លះព្យាយាមមើលចំណុចល្អអីខ្លះហើយគាត់ខ្វះខាតអីខ្លះហើយយើងនឹងទៅជាទៅជាមួយគាត់ហ្នឹងតែយើងអាចថាមានចំណុចអីដែលថាយើងអាចព្រមបថយខ្លះបានអត់ណាជាងកាលជាងកាលយើងគិតថាយើងត្រូវយើងត្រូវយើងត្រូវគាត់នោះគ្មានយល់ធัวយល់អីបើយើងប្រកាន់អញ្ចឹងពេកវាចូលទៅចំណុចមួយទៀតយើងយល់បានតែមួយកំណាត់មួយកម្រិតហ្នឹងហើយយើងយល់ខាងថាអូអានេះកុសលអកុសលអីចឹងយើងយល់ទៅអូអានេះកុសលអញត្រូវតែធ្វើវាប៉ុន្តែយើងអត់យល់ថាទៅម្នាក់ទៀតហ្នឹងក៏ទទួលបាននៅហ្នឹងហើយហើយពាក្យសម្ដីដែលយើងនិយាយពពុទ្ធពយល់ថាម៉េចមានលក្ខណៈ5ហៅថាពុផភានៃសម្ដីផ្កាឬក៏មធុភានៃសម្ដីជាមានលក្ខណៈទឹកឃ្មុំទី1គឺពិតទី2មានប្រយោជន៍ទៀតទី3ប្រកបដោយចិត្តមេត្តាទី4មើលកាលពេលវេលានៃការនិយាយទី5មើលមនុស្សដែលយើងនិយាយហ្នឹងមើលបុគ្គលហ្ន
តែត្រឹងនិយាយឃើញទេអញ្ចឹងវាមិនមែនទេខ្ញុំនិយាយតែពាក្យពិតតាខ្ញុំនិយាយតែត្រង់តាខ្ញុំមិនខ្វល់អាណាមិនទេវាមិនឲ្យខ្វល់ឲ្យមើលមើលតែយើងគួរប្រើពាក្យអីចំពោះមនុស្សហ្នឹងអញ្ចឹងណាវាមិនទេមិននិយាយខ្លាចគេស្អប់អារឿងគេស្អប់យើងមិននិយាយគេស្អប់ដែរកុំឆោតពេកយេមិននិយាយខ្លាចគេស្អប់អារឿងគេស្អប់ចាំបាច់និយាយអានោះស្ងៀមក៏ស្អប់ដែរបើគេមកស្អប់អេមិនហ៊ាននិយាយពាក្យអាក្រក់ឲ្យខ្លាចគេខឹងអារឿងគេខឹងនិយាយល្អគេខឹងដែរនឹងមានចាំបាច់ដល់និយាយអាក្រក់បានគេខឹងវាគេមកខឹងថាទទប់គេបានប៉ិនឲ្យមើលមនុស្សនិយាយទៅវាអាសម្ដីយើងវាមានលទ្ធផលល្អឬអត់វានិយាយទៅវាអត់បានប្រយោជន៍ស្អីផងហ្នឹងទាំងខ្លួនយើងក៏ចំណាយពេលអត់ប្រយោជន៍ហើយទាំងអ្នកស្ដាប់ហ្នឹងបានតែក្ដៅក្រហាយវាខាតប្រយោជន៍ទាំងអស់តែគ្នាអញ្ចឹងនិយាយទៅអីហ្នឹងហើយមនុស្សយើងអាគិតថាអញ្ចឹងថាវាសិនមានចំណុចខ្ជូតគាត់តែយើងរកវាមិនឃើញរកវាមិនឃើញហើយយើងចង់រកអត់ខ្ចោះហ្មងអត់អាចទេអត់អាចទេទោះបីនរណាអួតខ្លួនឯងថាល្អណាស់មិនជាប់មុខមាត់អានឹងអួតទេតែបើជាពុទ្ធជនវាត្រូវតែប្រឡាក់កិលេសហើយយល់ឲ្យច្បាស់ទៅហើយអួតនឹងទៀតសោតមានតែពុទ្ធជនទៅចេះអួតអរិយបុគ្គលលោកទៅអួតអីអរិយបុគ្គលនៅតែមានកិលេសខ្លះហើយយល់មុនពុទ្ធជនញុកឲ្យយល់ថាខ្លួនឯងល្អណាស់វាមិនអាចទៅរួចទេហ្នឹងហើយមិនអាចទៅរួចទេវាអាចយល់ច្រឡំជាងកាមិនមែនជាលក្ខណៈអួតទេគឺអាចយល់ច្រឡំស្មានដល់ខ្លួនឯងវាអស់កិលេសហើយឧទាហរណ៍ដូចវិខ500លោកចូលទៅបដិបត្តិធម៌ក្នុងព្រៃដល់ពេលនៅក្នុងព្រៃវាមានកើតបដិខៈថ្នាំងថ្នាក់ឬក៏ជាប់ជាពាក់រឿងអីលោកឆាន់តែមួយពេលហើយកាន់តែកស៊ីវទឹកឡើងចុះឡើងចុះភ្នំនឹងមកបិណ្ឌបាតទៅឆាន់យោអាចិតនឹងវាលែងជាពាក្យអស់ទៅលែងប្រាថ្នាអីអស់ទៅប៉ិនលោកច្រឡំថាលោកល្អហើយអត់មានកិលេសអីកើតទៀតទេសួរគ្នាអវសោអីនៅខឹងហីហេនៅចង់បានលមោបលោបលន់អីហាអត់ទេស្ងប់ឈឹងអត់មានអីអូយើងអស់កិលេសហើយយើងនេះវាច្រឡំណាវាអាចច្រឡំអញ្ចឹងវាអត់ស្គាល់ទូកិលេសច្បាស់នៅយើងវាមានអ្នកច្រឡំច្រឡំស្មានដល់ខ្លួនអស់កិលេសស្មានដល់ខ្លួនឯងវាល្អអត់ខ្ចោះដល់ចង់មកជួបពុទ្ធដឹងថាភិក្ខុនឹងច្រឡំហើយព្រះអង្គអត់ឲ្យមកជួបណាប្រាប់អនន្តឲ្យទៅទទួលលោកហើយកុំឲ្យមកជួបតថាគតឲ្យទៅព្រៃខ្មោចមិនហ៊ានប្រកែកក៏ទៅព្រៃខ្មោចដល់ព្រៃខ្មោចទៅឃើញសពនារីក៏មុំស្អាតអញ្ចឹងទៅជក់មកស្អាតអើយសាច់នោះសាច់ចាស់រាគៈកើតឡើងដល់ខ្លះទៅជួបសពស្អុយនោះបិទចំមុះព្រះអង្គមិនគួរណាអុយឯងមកកន្លែងព្រៃខ្មោចស្អុយសងប់ហើយកើតបរិខៈថ្នាំងថ្នាក់ភ្លាមហើយលោកយាយអត់ដឹងខ្លួនឯងទៀតដល់អង្គផ្សេងស្ដាប់ណែអវសោឯងគ្មានស្ងប់ឯណាមិញខឹងព្រះអង្គឯណែណែអវសោឯងមិញសរសើររូបស្អាតឯជាប់ជាពាក់រូបបានថាអូយើងច្រឡំតើឃើញទេពុទ្ធជននេះណាកិលេសវាមានច្រើនថ្នាក់អញ្ចឹងណាប៉ុន្តែវាមានចំណុចខ្ជូតដែលមានចំណុចល្អមានពីព្រោះចិត្តដែលវាកើតផ្លាស់ប្ដូរគ្នាសម្រាប់ពុទ្ធជននឹងមាន20ដួងអកុសលចិត្ត12ហើយនឹងមហាកុសល8គណៈណាមហាកុសលកើតនឹងល្អឃើញទេអនិច្ចាបតសង្ខារាគណៈណាអកុសលចិត្ត12ណាមួយវាកើតមនុស្សណាអាក្រក់វានៅក្នុងនឹងល្អអាក្រក់ល្អអាក្រក់គ្មានពីណា perfect រហូតគ្មានពីណាអាក្រក់រហូតទេពុទ្ធជននឹងកាលណាមានធាតុល្អច្រើនឬក៏ល្អតិចប៉ុណ្្នឹងឯងតែអត់ perfect ទេពុទ្ធជននឹងអញ្ចឹងមនុស្សដែលហៅថា perfect one ហ្នឹងគឺសំដៅទៅព្រះអរហន្តឯងហៅថា perfect one សំបីតារិញបុគ្គលថ្នាក់ក្រោមហ្នឹងមិនតាន់មានឈ្មោះហ្នឹងឯងខៃណាសវៈហ្នឹងសោតាក៏មិនតាន់មានឈ្មោះណាអនសសកតិអនាគាក៏មិនតាន់មានឈ្មោះហថាខៃណាសវៈហថាបខៃណាស្របអ្នកអស់អាសវៈកិលេសហ្នឹងអត់តាន់មានឈ្មោះទល់តែព្រះអរហន្តមកលះកិលេសខ្ទេចអានឹងបានហថាបខៃណាស្របអញ្ចឹងបានធ្លាប់និយាយលេងហើយរួមប្រពន្ធអីក៏ដោយ
มันสลับใหญ่เล็กเปียลือต่อคะแนนได้เหมือนเปียทำไมเนี่ยจังรัวปปุ้นบะจังรัวปปุ้นได้ละอออัดกระจอกปุ๊ดจีกันล้อมาชีวิตนะผู้เวียอัดเมนอัดกระจอกเวลาอ้อแต่เนี่ยเวียกระจอกแต่เนาะฟ้านิ่งติ๊กฟ้านุ่นติ๊กมันขาดเนี่ยนึกยังฟ้านิ่งติ๊กฟ้านุ่นติ๊กมันขาดเนี่ยผมเจ๊อ่ะนุครูเต้คือแท้ดาวต้องมาไปพบโลกนั่งรวมมนุษย์ได้ละอออัดกระจอกมาทั่วปปุ้นนะบะบานบ้านเต้บ้านนะมองไอ้ตัวนี้อ่ะมาตัวนี้อ่ะพนอลดะมันกับพนอลเลยบัวรัวอัดจอบบ้านนะมันแน่ใจมันนึกปลอกก็ได้มันนึกใส่ก็ได้เวลาตะเมียนจอบตะเน่ตะนอจังยังศึกษาตั้งเมื่อกับจุดนั้นแล้วยังโยตัวนั้นน่ะก็ยังไอ้กายเนี่ยบ้านก็กายตัวบางกายบ้านได้ยังสำรับสำรู้คลาตัวนั่งเธอไม่ติดต้องงอบเอาให้ทำไมเราดอลอยู่สายพลายเหมือนจำโรปปนรออัดกระจอดิมาวิมตอนโยปริสะปริสะเจ้าบทาระบอกนู่เหมือนเมนจีระบอกยังหายหายได้บ้านจะมนุษย์นอกแต่ความโรคระบอกนู่ตีดยังจอบหนังเปียตีดอนุระบอกยังเจ้าหน้าบอกยังตีนะวิจอบอะจอบหนังเปียนังตีดอะผู้วิจอบอยู่ไหวดับเปิลมันยังทำเมนระบอกฮะบ่อนาจ่ออย่างนี้តែមកយើងពីវាអត្ថាជាមួយនឹងមិនមែនមិនមែនគ្រាន់តែជាប់នឹងរបស់ជាតួជាប់នឹងទេយើងជាប់ជាមួយនឹងរបស់ដែលយើងចែកជាបញ្ញានេះរបស់គេអានេះរបស់អញនេះស្អីស្អីអញ្ចឹងណាឥឡូវយើងឧទាហរណ៍ងាយងាយមើលមិនបាច់និយាយតែពីរឿងរបស់ដែលយើងទៅខំរលលុយឲ្យបានមកហើយនិយាយថាឧទាហរណ៍ទូរស័ព្ទមួយនៅរបស់គេសោះគេទិញមកជិះបោះគេមែនទេបោះគេសាប់គេថាខ្ញុំឲ្យបងឯងសាប់តែប្រកាន់ថាបោះអញទេមកយល់ថាបោះអញមែនមុននឹងនៅបោះគេដល់គេឲ្យមកបោះអញបាត់សួរថាឆ្លងជិះបោះគេនឹងបោះអញឆ្លងតាមអីអារបស់នឹងនៅដដែលទេរបស់មួយនឹងនៅតែដដែលទេបើវានៅជិះបោះគេយើងវាអត់តាន់មានអត្ថាច់ថាជិះបោះអញហ្នឹងណាទោះបីរបស់នឹងបែករបស់នឹងបាត់យើងមិនសូវខ្វល់ហ្មងចឹងចាអាណិតអូខូចចឹងណោះខូចអត់សូវអត់ថាច់ឯងខណៈគេឲ្យមកជារបស់យើងបែកភ្លាមម៉េចគេលួចបាត់ភ្លាមម៉េចរបស់នឹងបាត់ដូចគ្នាបើវាបាត់នៅលើដៃគេជារបស់គេយើងកើតទុកប៉ុណ្ណាតែខណៈថាដូរមកជារបស់យើងភ្លាមកើតទុកប៉ុណ្ណាអញ្ចឹងនៅការដែលលះធម៌មួយដែលប្រកាន់ថាជារបស់អញមិនមែនលះរបស់ទេគឺលះសេចក្តីប្រកាន់វាអត់ពាក់ព័ន្ធនឹងរបស់ទេណារបស់វាជាតម្រូវការផ្សេងឧទាហរណ៍ថាឃ្លានត្រូវរកអាហារមកចម្អែតទេឃើញពេលលោកឆាន់លោកពិចារណាមិនតែរបស់នេះគ្រាន់តែជាធាតុពិតប្រព្រឹត្តទៅតាមសមគួរដល់បច្ច័យទុកជារបស់ដែលអាត្មាបរិភោគនោះតួអញនេះអញនឹងហ៎ដែលអញប្រកាន់ថាអញហេវអញឃ្លៀននឹងតាមពិតអត់មានទេមានត្រឹមតែជាធាតុមួយដែលត្រូវការអានឹងឃើញទេនិសតតនិជីវៈសញ្ញាសញ្ញានឹងសូនតទេចៈសត្វចៈបុគ្គលនេះបុគ្គលនោះវាត្រឹមតែជាតួធាតុមួយវាត្រូវការចំអែតដើម្បីអញ្ចឹងពាក្យថាលះនឹងមិនមែនលះបាយណាបាយនោះឆាន់ដែរនឹងព្រះសម្មាសម្ពុទ្ធនោះឆាន់ដែរដោយសារអីបាយនឹងវាជាតម្រូវការរបស់កពះឃើញទេបើអត់បាយនឹងវាអត់កើតទេតែវត្ថុជនយើងវាបន្ថែមពីលើអាតម្រូវការវាទៅជា attach ជាប់ខ្លាំងពេលលះកុំយល់ថាលះរបស់មិនឯងលះអាជាប់តែប៉ុណ្្នឹងទេជាប់តិចទុកតិចជាប់ខ្លាំងទុកខ្លាំងមិនជាប់អត់ទុកឃើញទេខ្លែងហ្នឹងបាក់យល់បន្តិចប៉ុន្តែវាយល់ល្អល្អមែនទែនកន្លែងហ្នឹងតែយើងថាមិនចឹងឈប់គិតទៅប្រពន្ធក៏ឈប់គិតកូនក៏ឈប់គិតហេមិនចឹងទេមិនចឹងទេយល់ខុសហើយ
គឺជាបុគ្គលដែលគិតសត្វលោកជាងនរណាទាំងអស់មិនលះតណ្ហាឲ្យស្រាប់ប្រឡែងសត្វលោកចោល no គិតដោយមេត្តាគិតដោយព្រហ្មវិហារឃើញទេគិតដោយករុណាឃើញទេតែមិនគិតដោយអត្ថាច់ដូចរបៀបបុគ្គលនេះបុគ្គលគិតដោយអត្ថាច់គិតដោយតណ្ហាពពុទ្ធគិតដោយមេត្តាគិតដោយករុណាហើយគិតជាងយើងទៀតមួយថ្ងៃដើរទៅជួយគេពយល់នៅនេះទៅនោះប៉ុន្តែដោយករុណាឃើញទេតែយើងអត់យល់ហើយលះហើយមិនបោះអញកុំខ្វល់អូអានឹងច្រឡំធំច្រឡំធัวធំហ្មងអញ្ចឹងបានលោកប្អូនទាំងឡាយដែលទៅទៅយល់ធុលលោកចេះតែច្រឡំកាន់តែយល់ធัวព្រាលព្រះអនត្តាអនត្តាឈប់រៀនអនត្តាអនត្តាឈប់ងូតទឹកមកមិនបោះខ្លួនអញខ្លះឈប់ងូតទឹក2 3ខែអោយនោះពលធัวបាត់នឹងពាក្យថាលះតណ្ហាហ្នឹងមិនលះរបស់ទេណាណាលះ attachment លះតណ្ហាលះការជាប់ជាប់ខ្លាំងប៉ុន្តែនៅឃើញពីប្រយោជន៍របស់វានៅក្នុងតម្រូវការឃើញណាតម្រូវការព្រះរហន្តលោកមិនទៅបិណ្ឌបាតមិនទៅត្រូវការដែរឃើញណាត្រូវការចង្ហាន់ប៉ុន្តែយល់ពីតម្រូវការរបស់វាយកមកធ្វើអីថាយកមកបំបត្តិអវេទនីនេះអ្នកអាឃ្លាននេះយកអានឹងមកបំបត្តិអានោះចាប់ត្រឹមប៉ុណ្ណាមានអីទៀតដូចយើងឈឺត្រូវការថ្នាំតែយើងអត់មានទៅសុបាយរីករាយជាប់ជាមួយវារហូតដល់បើថាលេបវាឲ្យស្ដាយវាចង់ទៅរើសពីលាមកយកមកស៊ីវិញអត់ទេគឺថាលេបទៅតែអញ្ចឹងហើយជីវិតរស់នៅដូចគ្នាដដែលហ្នឹងការលះនៅតណ្ហាហើយក៏រស់នៅអញ្ចឹងអានោះជាប់តណ្ហាក៏រស់នៅអញ្ចឹងអាត្មាឧទាហរណ៍ដូចជាការសំដែងធម៌របស់អាត្មាដំបូងឡើយនោះគឺតណ្ហារុញហ្មងដឹងណាដឹងច្បាស់ដល់ពេលអង្គុយមើលទៅឯងបើអត់កិលេសអត់រុញមកប៉ុណ្ណឹងឯងពួកអីនិយាយត្រង់ថាកាលនោះចង់ល្បីចង់បានមុខមាត់ចង់បានល្បីចឹងខំហ្មងខំរៀនខំអីនិយាយឲ្យគេយល់នៅពេលមួយដល់ពេលយើងយល់ថានឹងខំធ្វើអីទេណាអាមុខមាត់ហ្នឹងក៏ដូចខ្យល់អាពាក្យសរសើរហ្នឹងក៏ដូចខ្យល់មកហើយបាត់មកហើយបាត់អាកិត្តិយសមនុស្សទទួលឈរអមអីហ្នឹងគ្មានប្រយោជន៍អីដល់ឃើញចឹងណាហើយនឹងទៅប្រឹងទៅស្អីអារបស់ហ្នឹងមិញគោក្ដីឥឡូវបាត់អស់បាត់អស់អត់មានចាប់អីទេបាទដល់ពេលពិចារណាភាពមិនទៀងចឹងលែងចង់និយាយធម៌ហ្មងពូអាស្អីដែលខ្លួនឯងប្រាថ្នាឲ្យទៅដល់អាចំណុចហ្នឹងវាដល់ហើយប៉ុន្តែដល់ហើយឃើញថាអត់ប្រយោជន៍ស្មាឈប់សំដែងធម៌ប្រហែលជាចិត្តមួយឆ្នាំឈប់បយលធម៌ប៉ុន្តែអង្គុយគិតសារឡើងវិញហាអញមិនក៏លែងចង់និយាយធម៌អញ្ចឹងណាមិនក៏លែងចង់បយលគេលែងចង់អីអញ្ចឹងទៅអស់កិលេសអីហ្នឹងថាមែនទេមកពីចិត្តអនុគ្រោះរបស់អញតិចណាពីមុនណាប្រឹងធ្វើនឹងដោយសារចង់ល្បីទៅណាឥឡូវនឹងអាចិត្តនឹងឃើញដល់អផលដែលបាននឹងវាបាត់ទៅស្រាប់តែអាចិត្តចង់បានអាគេហែហោមអាគេលើកតម្កើងអាគេសរសើរណាអាចិត្តនឹងវាលែងវាមិនអស់ទេប៉ុន្តែវាខ្សោយវាលែងជាបច្ច័យធំរុញឲ្យទៅធ្វើចឹងទៀតស្រាប់តែឈប់ធ្វើហ្មងហើយរឿងដែលអាត្មាគិតមកនិយាយធម៌ឡើងវិញហ្នឹងដោយសារអានប្រវត្តិធម៌ព្រះអង្គទៅហើយយើងគិតពិចារណាថាជាពុទ្ធព្រះអង្គខំរាល់ថ្ងៃហ្នឹងដើម្បីអីនោះបានឃើញទៅដល់បេះដូងរបស់ព្រះអង្គថាដោយករុណាសុទ្ធអត់ជាប់មុខអីបន្តិចរហូតទៅដល់ពេលដែលព្រះអង្គចិត្តបរិណិព្វានណាមានកម្លាំងប្រមាណបច្ចេញទល់ល្អណាធ្លាក់ព្រះលោហិតផងអីផងនៅពេលដែលព្រះអង្គចិត្តបរិណិព្វានមែនទែនសផតៈមកចង់សាកសួរបញ្ហា
ចង់ស្ដាប់ធម៌ជាលើកចុងក្រោយបង្អស់មុនព្រះអង្គប្រទានពានអនន្តខតមនាលសផតតអ្នកកុំបៀតបៀនព្រះអង្គឡើយកុំធ្វើបាបព្រះអង្គព្រះអង្គអស់កម្លាំងខ្លាំងណាស់អ្នកអ្នកកុំនិយាយខ្សឹបខ្សឹបព្រះអង្គឮព្រះអង្គប្រាប់ថាអនន្តអ្នកជិះចេញកុំពាំងផ្លូវសផតតអីឲ្យសផតតជុំឲ្យធ្លាក់ព្រះលហិតតាមមាត់ផងតាមបាទផងមកអានបដៅអបិតិនឹងវាកើតឡើងមកព្រះអង្គមិនត្រូវការអីទេមិនព្រះអង្គប្រឹងម្លេះជីវិតចុងក្រោយព្រះអង្គនៅប្រឹងយាយថានេះដោយបតីករណាសុទ្ធអត់មានទៀមទាអីពីសត្វលោកទេព្រោះព្រះអង្គអត់មានខ្លួនអីសម្រាប់នៅសុកតទៀតទេព្រោះចិត្តបរិណិព្វានហើយឃើញទេចិត្តបរិណិព្វានហើយអាចឹងហាន់ក៏ឆាន់លែងកើតហើយអាស្អីទៀតក៏គ្មានដែរបើយើងគិតពីអារម្មណ៍របស់ប្រជាជនធម្មតាថាអាគេឲ្យស្អីក៏លែងសบายកើតហើយឲ្យអីក៏លែងសบายកើតហើយព្រោះព្រះអង្គកំណត់ថាព្រះអង្គនឹងបរិណិព្វានហើយប៉ុន្តែដង្ហើមចុងក្រោយសម្ដីចុងក្រោយរបស់ព្រះអង្គនៅតែបយលកន្លែងហ្នឹងឯងដែលខ្ញុំកណាអាត្មាភាពនិយាយធួឡើងវិញអត់ខ្វល់ពីអីណាថាអីថាទៅហ្នឹងហើយក៏គិតថាមនុស្សខ្លះមានឱកាសខ្វះសមត្ថភាពមនុស្សខ្លះមានសមត្ថភាពខ្វះឱកាសអញ្ចឹងអាត្មាអញមានទាំងឱកាសមានសមត្ថភាពខ្លះក្នុងការបយលមនុស្សដូច្នេះពីថ្ងៃហ្នឹងទៅគិតតែចង់ឲ្យគេយល់ឯងរឿងនណាថាអីរឿងរបស់គេរឿងគេទទួលគេសរសើរអីហ្នឹងស្គាល់ហើយអាហ្នឹងស្គាល់ហើយវាជារឿងដដែលវាជារឿងស្មហើយទៅបន់ឯណាគេឈោអមគេធុញបាត់ធុញអាហ្នឹងបាត់អញ្ចឹងមិនទៅកន្លែងខ្លះអាត្មាជិះប្រាប់ឲ្យមិនឲ្យទទួលនោះជួយការគេទទួលនៅមុខអាត្មាលបចូលតាមក្រោយទៅក្នុងរោងបន់បានដោយសារធុញធុញអាទៅអមផ្លូវឲ្យដើរអាកដោបកដោបបាក់បាក់បាក់ដែរពូយើងវាឈប់ត្រូវការអានោះទៅអញ្ចឹងចង់ទៅតែបយលឲ្យគេយល់វិញទៅខុសគ្នាចិត្តនឹងស្រឡះជាងមុនហើយមិនខ្វល់និយាយឲ្យទៅណាគេសរសើរខ្លះនិយាយឲ្យទៅណាចូលចិត្តខ្លះវាលែងមានអានឹងទៅទៀតតែនៅសុខចិត្តមួយយ៉ាងហងៃហ្នឹងអានឹងក៏មិនល្អប្រហែលដែរតែវាជាកម្លាំងចលករមួយឲ្យថ្មប្រឹងទៀតហ្នឹងគឺយូយូឬមានអ្នកមកប្រាប់ថាយល់ហើយយល់សบายចិត្តអាហ្នឹងជាកិលេសមួយដែរដែលនៅអនៅកន្លែងហ្នឹងហ្នឹងដែរធ្វើឲ្យប្រឹងហ្នឹងវាមិនតាន់ល្អមែនទេបើល្អមែនទេគឺឃើញដល់សេចក្តីសុខរបស់សត្វទៅប៉ុណ្ណោះដូចពុទ្ធណែឯងមកអគុណក៏ដោយមិនអគុណក៏ដោយព្រះអង្គគ្រាន់តែឃើញថាដូចជាអ្នកជំងឺចឹងព្រះអង្គព្យាបាលឲ្យតែជាចប់អាហ្នឹង perfect perfect មកនឹងនិយាយវែងឆ្ងាយបន្តិចម៉ាក់អូណាកណាប្រគេសំនួរថាទៅកឋិនទិញត្រឹមសា11យកទៅនឹងទុកលុយចូលទៅបច្ច័យ4និងដាក់ខាងកសាងវិញតើបានជាកឋិនទេព្រោះយើងមិនមានលុយច្រើនទៅទិញមួយលៀងអឺធ្លាប់បយលច្រើនហើយពាក្យតែកឋិនមិនចាំបាច់ទាល់តែស្បង់ដែលកាត់ហើយឬក៏ជីវោដែលកាត់ហើយឬក៏សង្ឃដីដែលកាត់ហើយផងសម្បីតែកណាត់មួយផ្ទាំងកណាត់សតទេមកផ្ទាំងហ្នឹងប៉ុន្តែលៃល្មមថាបើយកទៅកាត់បានជាជីវោណាមួយក្នុងបណ្ដាជីវោទាំង3កាត់ជាសង្ឃដីឬក៏ជាជីវោឬក៏កាត់ជីវោមិនបានវាខ្វះកាត់ជាស្បង់មួយបានល្មមបានប៉ុណ្ណឹងវាទៅជាកឋិនមួយហើយនឹងគោដៅដើមប្រពុតធ្វើអីមិនដែរឲ្យគេបាក់ទេជាកិច្ចវិន័យក៏មិនដែរឲ្យគេបាក់ប៉ុនយើងឥឡូវកឋិនគឺជាវិធីរលុយវាទៅជាពិបាកទៅវិញប៉ុន្តែធ្វើមិនធ្វើអាគណៈបយលពីហេតុដើមកឋិនហ្នឹងស្អីគេតែប៉ុណ្ណឹងរឿងលុយរឿងអីនោះអាហ្នឹងយើងមានបណ្ណាធ្វើប៉ុណ្ណឹងតើវានៅតែក្នុងប្រយោជន៍ទៅដែរអ
អូម្នាក់នោះថាស្រឡាញ់គេមិនដឹងខ្លួនហើយធ្វើឲ្យចិត្តឯងខ្នកខ្នាញ់អន់ចិត្តដែលជាហេតុធ្វើឲ្យមានផលប៉ះពាល់ដល់ការសិក្សាតើគួរអប់រំចិត្តយ៉ាងណាដើម្បីឲ្យខ្លួនឯងផ្ដោតមកលើការសិក្សាស្រឡាញ់គេតែម្នាក់ឯងមិនក៏ដល់ម្លោះអាស្រឡាញ់ខ្លាំងវាទល់តែពីរនាក់អាស្រឡាញ់គេគេមិនអើពើផងវាទៅជាឌីបមិនកើតណោះជាឆ្ងល់ម៉ាធ្លាប់ស្រឡាញ់គេដែរបានណាបើថាមានទៅមានមកអានឹងវាជាប់ជំរូវជំរូវខ្លាំងដល់គេមិនដឹងផងគេមិនទាំងតផងហើយវាទៅជាឌីបដែរនេះឌីបឌីបរឿងអីនេះពាក្យថាអនុស្សាវរីយ៍វាទៅសាងទាំងសងខាងទៅវាមានឌីបម៉ាធ្លាប់ស្រឡាញ់គេកាលទៅរៀននៅឆ្នាំ93 94នៅវត្តប្រាសាទខេត្តកពតមានបងម្នាក់ហ្នឹងគាត់ពណ៌នាពីក្មេងស្រីម្នាក់រសំមួយដឹកគុណចរិតស្តៀងគ្នាអាណិតក្មេងហ្នឹងល្អមិនចង់ឲ្យបានទៅនរណាបើបានមនុស្សល្អដូចដឹកគុណអញ្ចឹងតំណងគាត់ប្រាប់ដំបូងអើខឹងអត់សบายចិត្តទេប៉ុន្តែគឺនិយាយយូរយូរយូរចង់ឲ្យគាត់និយាយទៀតហើយមិនដែរអាណិតតែឃើញមុខគេម្ដងអត់អលីគេពរនីចេះតែនឹកអំពីមួយណានឹកគេនឹកតែឈ្មោះហ្នឹងណាប៉ិនវាមិនខ្លាំងទេនឹកតែល្មមអញ្ចឹងទៅបាត់ទៅបាត់ទៅមកគិតថាស្រឡាញ់ម្នាក់ឯងដូចជាអុយឌីបមិញណាប៉ិនណាកន្លងមនុស្សយើងវាខុសគ្នាហើយធ្វើយ៉ាងណាដើម្បីឲ្យចិត្តចិត្តហ្នឹងមានពេលខ្លះវាទៅអញ្ចឹងអត់អញ្ចឹងសិនទៅប៉ិនយើងមើលគោលការណ៍នៃការសិក្សាយើងជាធំទៅព្រោះស្នេហាមិនមែនជាចំណុចចុងក្រោយទេស្នេហាគ្រាន់តែជាលបោយនៃជីវិតរបស់យើងដែលយើងត្រូវការជាធម្មជាតិដែលយើងត្រូវការតែចឹងចុះតែគោលដៅជីវិតចុងក្រោយគឺទិសដៅនៃជីវិតដែលយើងចង់បានអីនោះដែលយើងចង់ខ្លាចជាអីនោះមើលគោលដៅនឹងឲ្យធំទៅមិនលងវាបាត់ដែរចឹងបានតែគេថាស្នេហាតែស្មោះមួយទល់មួយនាំមកនូវសុភមង្គលថ្មីមិនឃើញថាអញ្ចឹងភាពស្មោះត្រង់នៃស្នេហាមិនអាចនាំឲ្យជោគជ័យគ្រាន់តែថាមិនផិតមិនក្បត់គ្នាស្មោះមួយទល់មួយនាំឲ្យជីវិតនឹងជោគជ័យសុបាយអីអត់អញ្ចឹងគ្រាន់តែជាផ្នែកមួយបើមិនស្មោះក៏វាចង្រៃធំមួយដែរក៏ប៉ុន្តែត្រឹមតែស្មោះវាគ្រាន់តែជាផ្នែកមួយទេព្រោះវានៅមានកត្តាច្រើនទៀតកត្តាសេដ្ឋកិច្ចអហើយអ្វីដែលពិបាកបំផុតនោះអាចរឹកតតខ្លួនម្នាក់ម្នាក់មិនចេះសម្របសម្រួលគ្នាអីនោះអានោះក៏ធំដែរអត់ក្បត់អត់អីទេក៏ប៉ុន្តែនិយាយគ្នាស្ដាប់គ្នាមិនកើតនោះនៅមួយគ្នានោះមិនទល់ក្បត់គ្នាបានបែកគ្នាមិនមែនមានកត្តាច្រើនទៀតដែលមិនអាចនៅជាមួយគ្នាបានប៉ុន្តែឆ្លើយទៅបងអូនអ្នកសួរនេះថាធ្វើម៉េចកុំឲ្យប៉ះពាល់សិក្សាអញ្ចឹងមើលឃើញការសិក្សាឲ្យវាសំខាន់ជាងស្នេហាម្ខាងហ្នឹងទៅបើស្នេហាទាំងសងខាងអាហ្នឹងវាស្នេហាអាចជាថ្នាំពុលក៏ប៉ុន្តែបើប្រើត្រូវវាអាចនឹងក្លាយជាថ្នាំប៉ូវដូចនៅស្រុកនេះជាងកាលគេរៀនអញ្ចឹងគេមានសង្សាសង្សាគេគេមើលមុខវិជ្ជារៀងស្តៀងគ្នាដែលអាច support គ្នាទៅវិញទៅមកដូច្នេះមនុស្សដែលស្និទ្ធស្នាលគ្នាគឺសង្សារនឹងឯងអញ្ចឹងការជួបជុំគ្នារបស់គេគេពិភាក្សារឿងសិក្សារបស់គេឃើញគ្នាៗខ្លះគាត់ជោគជ័យដោយសារមានស្នេហារើសដៃគូត្រូវនឹងមកព្រោះមនុស្សយើងនិយាយមិនចេះចប់គឺនិយាយជាមួយមនុស្សដែលខ្លួនស្រឡាញ់នឹងហើយនិយាយមិនចេះចប់ទេដបោអពាកនិយាយរៀនសូត្រអីចឹងសួរមិនចេះធុញទេឃើញទេអញ្ចឹងកាលណារើសហើយត្រូវមើលថាអ្នកណាមួយដែលនៅពីក្រោយជំរុញយើងឲ្យជោគជ័យក្នុងរឿងសិក្សារើសមិនខុសខុសក៏ខុសតិចដែរតែបើថាល្អល្តំយកមកដើម្បីទៅបំរើកាមកគុណខ្លួនឯងមែនទេណាมันគួរបង្កើតស្នេហាជាមួយមនុស្សបែបហ្នឹងប៉ុន្តែបើមនុស្សដែលស្រឡាញ់ការសិក្សាហើយរៀនជាមួយគ្នាជំរុញយើងឲ្យខំរៀនឲ្យទាំងផ្នែកស្មារតីទាំងអាចថវិកាអីខ្លះទៀតដើម្បីឲ្យយើងឈានទៅដល់ចំណុចមួយដែលយើងចង់បានក្នុងការសិក្សារៀនសូត្រណាមានន័យថានៅពីក្រោយយើងដើម្បីជោគជ័យអត់ទាញយើងតលាក់ឯង
นั่นไงจังสนาแบบนั้นอาจคล้ายจิตนามเป่าไอ้ประธานสนาโอ้นู่นน่ะต่อดาเล่นว่านั่งดอระเทียนอยู่นั่งอย่าเลือไปวิเลียปรับทาดอลเมาส์ตรำปนังไอ้สมนูได้มันตอนมันใช้ไอ้สู่มันดังติดนักสัปดาห์กร้อยตามไปวิเลียนังมังตะได้สำหรับไปนี่ยังกันนัดมาส่งมาสกาเลียหนึ่งจำรานโปเลีย